មនស្សដាវិជ្ជបារាំងអន្តរជាតិជាទីមេត្រីសម្រាប់នីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិជ្ជយើងនាយប់ថ្ងៃសៅរ៍ទី27ឆ្នាំនេះយើងសូមងាកទៅតាមដាននៅឯកោះក្រូអន្លង់ដែលកំពុងតែចាប់ផ្ដើមបើកវេទិកាអន្តរជាតិរដ្ឋមួយស្ដីពីអនាគតនៃតំបន់មហាសមុទ្រទឹកកកអាក់ទិកមកពិសីនឹងចូលខ្លួនមកលំអិតព័ត៌មាននេះជំរាបសួរពិសីបាទជំរាបសួរសុជនាតពិសីក្រោយអាខានដល់ទៅ10ឆ្នាំមកនេះជាលើកទី1ហើយដែលវេទិកាកោះក្រូអន្លង់ត្រូវបានគេរៀបចំឡើងវិញតើវេទិកានេះមានសារៈសំខាន់ណាមែនទេសម្រាប់កោះក្រូអន្លង់នេះបាទជាការពិតណាស់សុជនាតកោះក្រូអន្លង់ដែលជាដែនដីកោះតកដ៏ធំស្ថិតនៅតំបន់អាក់ទិកប៉ូលខាងជើងចង់យកវេទិកានេះជាឱកាសដើម្បីបង្ហាញពីសារៈសំខាន់និងទួលនីតិស្នូលរបស់ខ្លួនតេតិននឹងវាសនាអនាគតនៃតំបន់អាក់ទិកទាំងមូលតែម្ដងវេទិកាដែលចាប់ផ្ដើមបើកទ្វារនៅទីក្រុងនូកពីថ្ងៃទី27ដល់ថ្ងៃទី29សីហានេះមានឈ្មោះថា2022 Arctic Circle Greenland Forum មានមនុស្សចូលរួមប្រមាណ500នាក់មកពីគ្រប់វិស័យទាំងបណ្ដាអង្គទូតតំណាងរដ្ឋាភិបាលតំណាងអង្គការក្រៅរដ្ឋាភិបាលសកម្មជនបរិស្ថានព្រមទាំងតំណាងសហគ្រាសក្រុមហ៊ុនឯកជនផងដែរដោយសារតែបញ្ហាវិបត្តិ COVID វេទិកានេះត្រូវបានលើកពេល2ឆ្នាំរួចមកហើយហើយជានីតិអ្វីដែលមកលើកកម្ពស់វេទិកា Groenland នេះឲ្យកាន់តែមានសារៈសំខាន់ខ្លាំងនោះគឺដោយសារតែក្រុមប្រឹក្សាតំបន់ Arctic ដែលមានប្រទេសសមាជិកទាំងអស់8ប្រទេសក្នុងនោះមានរុស្ស៊ីដែរនោះត្រូវបានអខានលែងដំណើរការហើយបន្ទាប់ពីរុស្ស៊ីបានលើកទ័ពឈ្លានពានអ៊ុយក្រែនប្រទេសសមាជិកផ្សេងទៀតគេបានធ្វើពហិការឈប់ជួបប្រជុំជាមួយនឹងរុស្ស៊ីដូច្នេះសុជនាតអំណេះតទៅគឺវេទិកា Groenland នេះហើយដែលជាវេទិកាតែមួយគត់ដែលគេនឹងមកជួបប្រជុំជជែកពិគ្រោះគ្នាតេតិននឹងវាសនាអនាគតនៃតំបន់អាក់ទិកក្នុងរយៈពេល2ថ្ងៃនេះកម្មវិធីប្រជុំពិភាក្សាចំនួនប្រមាណ50ផ្សេងផ្សេងគ្នាទាំងកិច្ចពិភាក្សាតុមូលខ្នាតតូចនិងសន្និបាតរួមខ្នាតធំកិច្ចប្រជុំនីមួយៗមានប្រធានបទខុសៗគ្នាដែលជារួមប្រធានបទធំៗគឺបញ្ហាបម្រែបម្រួលអាកាសធាតុតើត្រូវធ្វើយ៉ាងណាដើម្បីប្រឈមទប់ទល់តើនៅឆ្នាំ2050តំបន់ប៉ូលខាងជើងនឹងមានវាសនាបែបណាតើអ្វីទៅជាអនាគតរបស់យុវជនរស់នៅតំបន់នេះតើធ្វើដោយម្ដេចដើម្បីបន្តអភិវឌ្ឍប្រកបដោយចីរភាពលក្ខណៈការពង្រឹងទូនីតិក៏ដូចជាសុខុមាលភាពរបស់ប្រជាជនដើមម្ចាស់ស្រុកក៏គឺជាកម្មវត្ថុសំខាន់នៃការពិភាក្សាគ្នានៅក្នុងវេទិកានេះដែរដោយយើងដឹងហើយកោះ Groenland គឺជាដែនដីស្វ័យយ័តរបស់ប្រទេសដាណឺម៉ាកតែកោះនេះមានប្រជាជនរស់នៅដែលជាជនជាតិដើមម្ចាស់ស្រុកឈ្មោះថាជនជាតិ Inuit ដល់ទៅចំនួន 88% ឯណោះសុជនាតចាពិសេសយោងតាមការសិក្សានានាបានបង្ហាញថាតំបន់អាក់ទិកគឺជាតំបន់ប្រឈមខ្លាំងបំផុតដោយការកើនឡើងនៃកម្ដៅផែនដីហើយបែបនេះធ្វើឲ្យផ្ទាំងទឹកកករលាយយ៉ាងលឿនបំផុតតែទន្ទឹមគ្នានេះក្រុមហ៊ុនសហគ្រាសធំៗជាច្រើនបានមើលឃើញថាកត្តានេះគឺជាការបង្កើតឱកាសសេដ្ឋកិច្ចថ្មីៗនៅតំបន់អាក់ទិកដូច្នេះសំណុំរឿងសេដ្ឋកិច្ចគឺពិតជាសំខាន់ខ្លាំងណាស់ក្នុងការពិភាក្សាគ្នាក្នុងវេទិកានេះមិនថាអញ្ចឹងទេស្អីបាទសុជនាតមិនខុសទេរបាយការណ៍ស្រាវជ្រាវអាកាសធាតុបានទាញសញ្ញាអាសន្នថាតំបន់អាក់ទិកមានសីតុណ្ហភាពកើនក្តៅលើសតំបន់ផ្សេងផ្សេងទៀតនៃភពផែនដីយើងដល់ទៅ4ដងឯណោះបញ្ហានេះបានធ្វើឲ្យរលាយផ្ទាំងទឹកកកទឹកសមុទ្រឡើងកម្ពស់ហើយធ្វើឲ្យបាត់បង់តុល្យភាពនៃប្រព័ន្ធជីវៈចម្រុះនៅតំបន់នេះទាំងសត្វទាំងប្រជាជនជនជាតិដើមម្ចាស់ស្រុកនៅតំបន់នេះសុទ្ធតែជាអ្នករងគ្រោះតែទន្ទឹមគ្នានេះដោយសុជនាតបានលើកឡើងគឺថាការរលាយផ្ទាំងទឹកកកបានរំលេចឲ្យមាននៅឱកាសសេដ្ឋកិច្ចថ្មីៗសម្រាប់តំបន់នេះដែលក្រុមហ៊ុនសហគ្រាសមួយចំនួនកំពុងតែអង្គុយលេបទឹកមាត់ផ្ទាំងទឹកកករលាយធ្វើឲ្យមានភាពងាយស្រួលដល់ការរុករករ៉ែកម្រដែលពិភពលោកយើងត្រូវការបំផុតនៅក្នុងការផលិតសម្ភារៈអេឡិចត្រូនិកទំនើបលោក Greg Barnes អ្នកជំនាញធរណីសាស្ត្រនិងដែលជាម្ចាស់ក្រុមហ៊ុនអូស្ត្រាលីមួយដែលបានទទួលអាជ្ញាប័ណ្ណធ្វើអាជីវកម្មរ៉ែនៅកោះ Groenland នេះធ្លាប់បានលើកឡើងថាកោះ Groenland នឹងក្លាយជាដែនដីដ៏សំខាន់មិនអាចរំលងបាននៅក្នុងវិស័យជីករករ៉ែកម្រតែសំណួរសួរថាតើត្រូវអភិវឌ្ឍសេដ្ឋកិច្ចទាញយកផលរ៉ែកម្រទាំងនេះដោយរបៀបណាក្នុងទំហំប៉ុណាដោយត្រូវគោរពការការពារបរិស្ថានធនធានធម្មជាតិកម្រិតណាតើប្រជាជនម្ចាស់ស្រុកអាចទទួលបានផលប្រយោជន៍កម្រិតណាដែរតើការជីកកោះយករ៉ែនេះវានឹងជះផលអាក្រក់អ្វីខ្លះដល់តុល្យភាពប្រព័ន្ធជីវៈចម្រុះនៃកោះនេះដែលបច្ចុប្បន្ននេះវាមានលក្ខណៈផុយស្រួយរួចទៅហើយនោះសុជនាតដោយសារតែការប្រែប្រួលអាកាសធាតុគឺសំណួរទាំងអស់នេះហើយដែលគេនឹងជជែកវែកញែក
ជាមួយនឹងអ្នកជំនាញសេដ្ឋកិច្ចអ្នកជំនួយនិងអ្នកវិទ្យាសាស្ត្រសកម្មជនបរិស្ថានជាដើមហើយក្រៅពីគម្រោងការជីកកួយយករ៉ានីដំបន់អាក់ទិកក៏កំពុងតែខ្លាយជាផ្លូវឆ្លងកាត់ពាណិជ្ជកម្មដ៏សំខាន់ដែរព្រោះដោយសារតែមហាសមុទ្រទឹកកករលាយកាន់តែច្រើននាវាកាន់តែងាយស្រួលនៅក្នុងការធ្វើដំណើរចំណងរុស្ស៊ីកំពុងតែពង្រីកការសហការគ្នាខ្លាំងសម្បំណាស់ដើម្បីយកដំបន់នេះជាច្រកផ្លូវឆ្លងកាត់ពាណិជ្ជកម្មរបស
ប៉ុន្តែវាក៏ក្លាយជាតំបន់យុទ្ធសាស្ត្រការពារជាតិប្រឆាំងគ្នាផងដែររវាងប្រទេសមហាអំណាចពិភពលោកមែនទេពិសេស បាទសូមជំនាញវត្តមានរបស់លោកអង់តូនីប្លីនកិនរដ្ឋមន្ត្រីការបរទេសអាមេរិកនៅក្នុងវេទិកាក្រូអែនឡង់នេះមិនមែនគ្មានហេតុផលនោះទេជាងនេះទៀតការពីថ្ងៃម្សិលមិញរដ្ឋាភិបាលអាមេរិកបានប្រកាសបង្កើតមុខតំណែងថ្មីមួយគឺអគ្គរដ្ឋទូតអាមេរិកទទួលបន្ទុកកិច្ចការតំបន់អាក់ទិកទាំងនេះគឺបញ្ជាក់ថាសហរដ្ឋអាមេរិកចាប់ផ្ដើមផ្ដល់សារៈសំខាន់កាន់តែខ្លាំងទៅនឹងយល់ពីតម្លៃយុទ្ធសាស្ត្រនៃតំបន់អាក់ទ
ការបោះឆ្នោតសហរដ្ឋអាមេរិកបានសម្លឹងឃើញថារុស្ស៊ីបានពង្រឹងវត្តមានយោធានៅតំបន់អាក់ទិកកាន់តែខ្លាំង គឺបន្ទាប់ពីហ្វាំងឡង់និងស៊ុយអេតបានសម្រេចចិត្តសុំចូលជាសមាជិករបស់អង្គការអូតង់អំណាចតទៅក្នុងចំណោមប្រទេសសមាជិកក្រុមប្រឹក្សាអាក់ទិកដែលមាន 8 ប្រទេសគឺមាន 7ប្រទេសជាសមាជិកអូតង់មួយទៀតគឺរុស្ស៊ីដូច្នេះហើយចង់មិនចង់តំបន់អាក់ទិកនឹងក្លាយជាទីដែនប្រឈមមុខដាក់គ្នាដ៏ធំមួយទៀតរវាងកងកម្លាំងរបស់អូតង់និងកម្លាំងរបស់រុស្ស៊ីដែលគ្រប់គ្រងដល់ទៅពាក់កណ្ដាលនៃតំបន់រង្វង់ប៉ូលខាងជើងអាក់ទ
sleeping, cause I got something to prove. I gotta take what I hate and finally make a move. I think of you and all the shit you don't do. Well, I'ma make